សម្ព័ន្ធ3ចូលក្នុងបទចម្រៀងតែមួយស្ដាប់អត់ចោលដល់ដង្ហើយយល់មែនវាលោចពេក45មកដល់នេះកាច់ខោវារត់ដល់មកគេមិនស្គាល់គេទុកយកជាសំណក់ខ្ញុំអ្នកធ្វើគេតែចាញ់យុទ្ធធម៌មិនឲ្យចាញ់លុយដូចផ្កាយតែសម្រាប់រួចជំនួយធ្វើបូហេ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  Welcome to GWinTano So yeah guys welcome to GWin channel ហើយសួស្តីដល់ family subscriber ក៏ដូចជា GG gang ទាំងអស់គ្នាថ្ងៃនេះយើងត្រឡប់មកជួបគ្នាជាមួយនឹង video reaction បាទ video reaction នេះគឺពិសេសដោយសារតែយះអ្វីដែលជាការទន្ទឹងរង់ចាំរបស់ fan គឺបានមកដល់ហើយអ្នកទាំងអស់គ្នាបាទ rapper នៅស្រុកខ្មែរយើងមិនថាឥឡូវគឺពួកគាត់កំពុងតែប្រមូលផ្ដុំគ្នាដើម្បីលើកស្ទួយ hip hop នៅក្នុងស្រុកខ្មែរដូចជាជាក់ស្ដែងបាទល្ងាចមិញនេះខ្ញុំឃើញបងប្រុសឡាបាទគាត់បានផុស Facebook ព្រោះខ្ញុំមាន friend មួយគាត់ខ្ញុំឃើញគាត់ដាក់ថា collaboration ជាមួយនឹង CG Movement Deadway Nation and Clap Your Hand គាត់នៅឃើញប៉ុណ្ណឹងហើយគឺមានអារម្មណ៍ក្នុងចិត្តថារំភើបដល់ក្ដួលហ្មងហ៎ហើយក៏ប្រាប់ថាម៉ោង6តែម៉ោង7គឺគាត់ផុសក្នុង YouTube ហើយហើយញ៉ាខ្ញុំក៏អត់ដឹងដែរថាបត់នឹងជាលក្ខណៈយ៉ាងម៉េចយ៉ាងម៉េចគឺកំពុងតែចូលមកស្ដាប់ជាមួយនឹងអ្នកនរគ្នានៅក្នុងពេលឥឡូវនេះផងដែរបាទអញ្ចឹងគឺមិនអោយខាតពេលវេលាយូរទេយើងចូលទៅស្ដាប់អំពីអត្ថន័យក៏ដូចជាខ្លឹមសារនៅក្នុងបទចម្រៀងហ្នឹងថាយ៉ាងណាយ៉ាងណាអ្នកនរគ្នាយកឃើញយ៉ាងណាកុំភ្លេចនៅខមមិនខាងក្រោមផងហើយអូខេអ្នកមកថ្មី like subscribe ចុចរូបកណ្ដឹងម្នាក់មួយផងហើយយើងចូលទៅស្ដាប់ទាំងអស់គ្នាឥឡូវតែម្ដងទៅណាកុំអោយខាតពេលវេលាបាទ besoin de faire boy play មក hop 3មកបាទឥឡូវយើងដល់ទៀតបាទរត់គោហ្នឹងឯងអានចឹងឯងមកពី clap your hand 45មកពី CG movement oh my god man សត្វតែបណ្ដុំ idol ឈុនលេងមកពី Deadway Nation yeah សម្ព័ន្ធ3ចូលក្នុងបទចម្រៀងតែមួយPas besoin de faire le mec, toi tu pas trop gros, ferme ton bec, arrête de dire de la merde, t'es sec, on rigole. Pizza, qui est-ce? Pizza, va rang, là, mec. Go, pizza, qui est-ce? Ne pas dingue, n'est-ce pas? Quoi ton échec, check, one to check, yeah, motherfucker, t'es sec, on rigole. Non, t'es. Ma bouillette, t'es là, man, comme moi, oui, voilà.Faire le mec, toi tu pas trop gros, ferme ton bec, arrête de dire de la merde, t'es sec, on rigole. N'y a que ta pizza, va rang.Got on the check, check, one to check. Yeah, motherfucker, I'm on the back. Return to your dad's ball sack, you whack. Behind your back, your boys, they don't respect. Chit, chit, the hint, me and Tabby Crane. Smack, got beer, come and fuck with my gang. Man, chung, we look, need J10, man. Take him, no, no, be more, come here, slaughter my friend. Chit, chit, trey, crumpet, don't you want chul. We chung, can you check? Chit, trey, crumpet, don't you want chul. Oh, beat my mat, my mat, my car, man, you man, man.ចង់ឃើញខ្ញុំវល់ស្គាល់បានតែប្រៃវាមិនស្គាល់ដល់ទុលវាគិតថាវាគ្រាន់បើអាចឆ្អញអញវល់ពីក្អេងក្អាងអេងក្អាងចង្ងេងចង្អាងចង្ងេងចង្អាងអាយមានស្អីអាងអាក្មេងខ្មៅកំឡើងចាំ45ឈុនលេងតោះដាក់វាអូអាយ45មកហើយបាទអូ my god manសម្ដីហួមៀតធ្វើមនុស្សឲ្យខឹងប្រឹងទៅមុខខ្លួនខំមិនដឹងក្បាលឡើងស្ងាត់ស្ងាត់មាត់ក៏ឈឹងគិតវាច្បាស់មើលច្បាស់ចាំនិយាយសម្ដីគេកាមមនុស្សប្រុសចរិតស្រីស្ដាប់គ្រប់ពីអាយយល់ពីណៃសម្ដីគេកាមមនុស្សប្រុសចរិតស្រីអូម្ដងទីម្ដងទៀតវាស្ដាប់អត់ចោលដល់ទៅហើយយល់មែនវាលោចពេកសម្ដីហួមៀតធ្វើមនុស្សឲ្យខឹងប្រឹងទៅមុខខ្លួនខំមិនដឹងក្បាលឡើងស្ងាត់ស្ងាត់មាត់ក៏ឈឹងគិតវាច្បាស់មើលច្បាស់ចាំនិយាយសម្ដីគេកាមមនុស្សប្រុសចរិតស្រីស្ដាប់គ្រប់ពីអាយយល់ពីណៃដៃអត់ភ្នែកសុំទោសជាមួយដៃអូមែនបបាក់បបាក់សម្ដីគេកាំងមនុស្សប្រុសចរិតស្រីស្ដាប់គ្រប់ពីអាយយល់ពីណៃដៃអត់ភ្នែកសុំទោសជាមួយដៃភ្នំបាញ់សັດមានចម្ងាយ20ម៉ែត្របាច់ត្រង់ណាស់អូច្បាស់នឹងភ្នែកមានឈើមួយវាយសັດអាស្រ័យនេះរបស់អញគុំចង់ប្រកែកលោះទំនិតជាមនុស្សមកស្គាល់ព័មសុខ CG អូ CG សុំទោស45មកដល់នេះកាច់ខោវារត់ដល់មកសម្លេងក៏រ៉ែដល់ឲ្យស្ដាប់សម្លេងបែបកាច់យកហ្មងមកទៀតអូយអំចូលចោះស្ដាប់ចោះស្ដាប់ទៅមកទៅមកនៅហ្នឹងហ្មងអត់ចង់នេះយីមែនតានេះមានឈើមួយវាយសັດឲ្យស្រែកនេះរបស់អញគុំចង់ប្រកែកលោះទំនិតជាមនុស្សមកមិនស្គាល់ព័មមិនត្រូវគេមិនពោះយើងអ្នកយកគេមិនស្គាល់គេទុកយកជាសំណក់ខ្ញុំអ្នកធ្វើគេតែចាញ់យុទ្ធធម៌មិនឲ្យចាញ់លុយដូចផ្កាយតែសម្រាប់រួចជំនួយធ្វើបាទអូម៉ែហ្វ្លូម៉ានេះម៉ារះនេះទៅគឺថាម៉ែអាថ្លែន
នេះមានជើងមួយវាយស្រាប់ទៀតនេះរបស់អញកុំចង់ប្រកែកលោកកំណត់ជាមនុស្សមកស្គាល់ព័មមិនត្រូវគេមិនពោះយើងអ្នកយកគេមិនស្គាល់គេទុកយើងជាសំណក់ជំនះធ្វើគេអ្នកចាញ់យុទ្ធធម៌មិនឲ្យចាញ់លុយទៅផ្កាយតែសម្រាប់រួចជំនេះធ្វើបាទនេះវាញាប់ចឹងប្រហែលយើងទៀមទាត្រូវមើល live rig time បាទយើងស្ដាប់ពាក្យតាន់ឥឡូវយើងទៅទៀតពួកមិនទៅព្រោះមិនមកទៅពួកមិនទៅព្រោះមិនមកអូទីចង់ណោទៀតណោទៀតណោទៀតកែតែសម្រាប់រួចជំនេះធ្វើបាទពួកមិនទៅព្រោះមិនមកយល់ទេពួកមិនទៅភ្នៅមិនមកយល់ទេអូយចង់ធ្វើខ្លាំងជាងតតតាំងតាហ៊ានទេអ្នកឯងកាំងហួប្រាំងឲ្យអត់សតិមិនភ្លៀងខ្លាំងប្រយ័ត្នកុំអត់ពីលើមិនភ្លៀងខ្លាំងប្រយ័ត្នកុំអត់ពីលើមេឃកំពក់ឯងកាហ្នឹងប្រហែលជាបត់ហ្នឹងផ្ញើទៅពួកឯងកាបាទអួខ្លួនអញ្ចឹងណាចំណេញកុំនិយាយនាំបាក់ធ្វើអូឈុនលេងបាទមកពី Divination បាទអូណាខ្ញុំដោះមុខចេញពួកអាគ្មានចាំស្ដាប់ខ្ញុំជុំក្ដៅឡើងទៅជាហើយទៅរត់បញ្ញាប់ហើយទៅរត់ឲ្យឆាប់ចង់រស់មួយឬស្លាប់យក Look in my eye if you wanna die រនេះវាខាងនៅតែប៉ែសុំបីតែម៉ែវាក៏ថាដែរវាតែប៉ែអត់ប្រយោជន៍មកតែ follow ហោហើយសុំបីតែស្រីវាក៏មិនចង់ឲ្យនៅក្បែរអានឹងវាតែប៉ែវាមិនបានកាមិនដាក់ក្រុមមកបងមិនមកអាកាគីឡូនេះមិនតែសេដល់ស្លាប់អាកាពុយសុំទៅមុខដាក់មុខក៏ឲ្យបាក់ស្បាក់អីបិទមកដល់សឹកក៏រួមកចោលឈិលមុខឈិលមុខឈិលមុខមកតែ focus ឈិលមុខអត់ក៏មកពីនៅរួចអញ្ចឹងទៅវិញទៅសូព្រោះក៏មកប្រឹងក៏មកព្រៀមជំទាវិញទៅបែកទៅស្លាយពួកពួកដាក់ដាក់មកតែហាប់ពុទ្ធសមាធិត្រង់សៅទាំងសាម you look what the fuck are you look I'm pressing on you like your boat bitch oh man តោះបាយអាឡៃគឺចាប់តែប៉ុណ្ណឹងហើយអាបតនេះគឺអត់មានហុកទេគឺថាគាត់រ៉េបហ្នឹងគឺថាតគ្នារហូតដល់ចប់អស់ភ្លេងគឺចប់តែម្ដងអញ្ចឹងបតនេះខ្ញុំបិទពី reaction ទៅគឺខ្ញុំស្ដាប់ហែក20 30ដងទេមិនយល់មែនព្រោះវាឡយបងវាមានមកពាក្យតែមកពាក្យ you know ព្រោះគ្មានពាក្យអីក្រៅវាថា hip hop មួយហ្នឹងគឺកប់ស្រីហ្មងកន្លែង pro ឈុនលេងជាងហ្នឹង rap ហ្នឹងរៀងខ្លាំងជាងគេប៉ុន្តែបើសិនជាសរសេរជា lyric មកប្រហែលជាវាញ់ជាងគេព្រោះគាត់រះញាប់យកហ្មងដល់វាស្ទូមតិសួរពីអារម្មណ៍អ្នកនរគ្នាយល់ឃើញយ៉ាងណាដែរចំពោះបទចម្រៀងរបស់នេះសម្រាប់ខ្ញុំខ្ញុំឲ្យ9លើ10និយាយមែនបទនេះគឺថាអ្នកនរគ្នាគិតទៅមកពីសម្ព័ន្ធ3ធំធំហើយចូលគ្នាក្នុងបទតែមួយនេះមិនធម្មតាណារូរត់កោនោះមកពី Clap Your Hand ហើយ CJ Movement ហើយ Divination សុទ្ធតែជាសម្ព័ន្ធដែលកំពុងតែកក្រាក់ក្នុងស្រុកខ្មែរមានន័យថាគឺ Hip Hopនៅសក់ខ្មែរយើងគឺអស្ចារ្យអស្ចារ្យខ្លាំងមែនតើឥឡូវយើងចូលមើលខមមិនខមមិនបង Jeremy KC រត់រ៉េបភាសាបារាំងអូខេភាសាបារាំងមែនអង់គ្លេសនិងខ្មែរបានល្អសំឡេង45ក៏ល្អដែរឈុនលេងមាន flow លឿនល្អមែនតើ good job guys អូខេអញ្ចឹងគឺអ្នកខមមិនទាំងអស់គឺសត្វតែមានសត្វតែអ្នកសរសើរទាំងអស់តែម្ដងបើអត់មានអ្នកណាដែលទៅដែលមិនអាប់ទេបាទគឺថាចេញតែបាន4ម៉ោងទេវាយូរជិត 100k អ្នកនរគ្នាវាយូរជិត 100k ហើយអញ្ចឹងគឺថាបននេះអាចនឹងផ្ទុះខ្លាំងជឿជាក់ថាអាចដល់លានវាយូរនេះហើយបននេះដល់លានវាយូរមកព្រោះថាវាឡយហ្មងចេញម្ដងកាចហ្មងនេះនេះជាថាជីវិតជំនាញមួយដែលជ្រៀងជេទៅពួកអាក្អែងក្អាងពួកអាមានមនុស្សពួកខ្លួនពួកអាយេស something like that អញ្ចឹងចូលទៅស្ដាប់ម្ដងទៀតទៅកុំឲ្យថាស្ដាប់ខ្ញុំ react ជាងថាវាដាច់ដាច់អីចឹងណាយើងចូលស្ដាប់ពេញនៅ link នៅ description credit នៅ description អញ្ចឹងវីដេអូយើងគឺចង់តែប៉ុណ្នេះហើយសង្ឃឹមថាយើងនឹងជួបគ្នានៅវីដេអូ reaction ក្រោយផងដែរបាទអញ្ចឹងសង្ឃឹមថានេះនឹងកាន់ខ្ញុំហើយក៏សុំទោសរាប់មកក៏ឆ្កងសន្យាថាយើងនឹងអាចជួបគ្នានៅវីដេអូក្រោយទៀតបើមិនជាជួយចិត្តអ្នកមកថ្មី complete like subscribe